សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាម្ដងទៀតថ្ងៃនេះជួបជាមួយខ្ញុំបាទតារា Finance ថ្ងៃនេះដែរខ្ញុំមានវីដេអូមួយដែលនិយាយអំពីរបៀបនៃការស្វែងរកនៅ IPSW ដែលយើងបានដោនឡូតតាមរយៈ iTunes នេះនៅពេលដែលយើងដោនឡូត firmware នីមួយៗដូចជា iPad, iPod ឬក៏ iPod Touch ជាដើមហ្នឹងគឺនៅពេលដែលយើងដោនតាមរយៈ iTunes នេះយើងមិនដឹងថាវាទៅរក្សាទុក IPSW ដែលយើងដោនឡូតនោះនៅត្រង់ណាទេព្រោះជាទូទៅបងប្អូនដែលគាត់ដឹងអំពីរបៀបនៃការឆែកមើល model ថាតើវាជា model ប្រភេទ GSM ឬក៏ CDMA បងប្អូនទាំងអស់នោះគាត់តែងធ្វើការ restore ឬ update ដែលដោតខ្សែជាមួយនឹង iTunes ឲ្យវារើសយក version ដែលខ្លួនឯងនៅពេលនោះវានឹងធ្វើការទាញយក version នោះទៅទុកនៅកន្លែងមួយដែលយើងមិនអាចដឹងជាទូទៅបងប្អូនមិនអាចរកវាឃើញទេហើយហេតុដែលយើងដើររកវាហ្នឹងគឺយើងត្រូវ copy វាទុកដើម្បីយកទៅរាយម៉ាស៊ីនផ្សេងនៅលើកុំព្យូទ័រផ្សេងទៀតបានព្រោះថាបើសិនជាបងប្អូនដោនឡូតតាម iTunes ហើយជាទូទៅបងប្អូនមិនដែរតែរកវាទេគឺដោនឡូតថ្មីទៀតតាមរយៈ website នានាដូចជា Download Blog ឬក៏ ipsw.me ជាដើមដូច្នេះថ្ងៃនេះយើងនឹងរកវាថាតើវា save ទុក IPSW របស់យើងនៅត្រង់ណាអញ្ចឹងជាទូទៅអ្នកបងប្អូនជួយចូលទៅកាន់កុំព្យូទ័រទាំងអស់គ្នាមកគឺយើងចូលទៅកាន់ drive C នេះវានៅក្នុង drive C ប៉ុន្តែ folder នោះត្រូវបានគេលាក់ទុកយ៉ាងសម្ងាត់គឺ window វាមាន option មួយគេហៅថា option hide ទុកនៅឯកសារសំខាន់សំខាន់ដែលឯកសារដែលអាចធ្វើមានជាដើមវានឹងរក្សាទុកជាលក្ខណៈ hide ជាមិនខានដូច្នេះយើងត្រូវបើក option folder នឹង view ផងអីផងទៅវាធ្វើឲ្យយើងចំណាយពេលច្រើនហើយវាអត់សុវត្ថិភាពទេនៅពេលដែលយើង view file ណាដែលគេលាក់ហ្នឹងព្រោះគេ recommend មកឲ្យយើងហាយហើយបើយើងសូវាទៅវាអាចមានបញ្ហាមេរោគមេអីចូលទៅអាហ្នឹងជាមូលដ្ឋានដែលយើងនិយាយអញ្ចឹងដើម្បីងាយស្រួលក្នុងការរកនោះបងប្អូនគ្រាន់តែចុចមកត្រង់កន្លែង start ហ្នឹងនេះកន្លែង start ហ្នឹងបន្តមកទៀតបងប្អូនរកពាក្យ run ណា why ពាក្យ run ហ្នឹង run r u n ឬក៏បងប្អូនអាចចុចប៊ូតុង start ជាមួយនឹងអក្សរ r ក៏បានដែរវានឹង load នេះប្រអប់ run ហ្នឹងមកនៅពេលនេះបងប្អូនមើលមើលថាតើយើងត្រូវសរសេរអ្វីខ្លះគឺបងប្អូនត្រូវសរសេរសញ្ញាភាគរយសញ្ញា app តែសំដោះគឺសញ្ញាភាគរយហើយអានឹងអក្សរ app data ហើយនឹងភាគរយទៀតនេះបងប្អូនសរសេរអញ្ចឹងមកមានន័យថាវានឹងចូលទៅកាន់folder ដែលគេលាក់ហ្នឹងហើយញ៉ាំបងប្អូនវាយប៉ុណ្ណឹងមកបងប្អូនចុច OK បន្ទាប់មកយើងចូលមកដល់កន្លែងមួយដែលសុទ្ធតែជាហ្វាលាក់លាក់ដែល window គេលាក់ទុកអញ្ចឹងបងប្អូនត្រូវចូលមកកាន់ពាក្យថា Apple Computer នេះត្រង់នេះបងប្អូនចូលមកកាន់ Apple Computer ហើយបងប្អូនត្រូវចូលពាក្យថា iTunes នេះត្រង់លើហ្នឹងឲ្យលេញបាយធំធំឲ្យស្រួលមើលអូខេនេះពាក្យថា iTunes នេះហើយយើងចូលទៅនឹងទៀតទៅបន្ទាប់មកបងប្អូននឹងឃើញពាក្យថា iPhone software update ជាទូទៅបើសិនជាយើងមាន download firmware របស់ iPad ផងឬក៏ iPod Touch ផងវានឹងបង្កើត folder ទៀតដូចជា iPadsoftware update iPod software update ប៉ុន្តែសារតើអាចទីស្រែបានដោនឡូតតែ iPhone software នោះវានឹងបង្កើត folder មួយឈ្មោះថា iPhone software update អញ្ចឹងបងប្អូនចូលទៅកាន់folder ហ្នឹងទៅ
នេះគឺជា firmware ដែលយើងបាន download តាមរយៈ iTunes វារក្សាទុកនៅក្នុង folder ហ្នឹងហើយបើបងប្អូនមិនចូលតាមរយៈដែលអាចស្រែបង្ហាញទេបងប្អូនត្រូវតែបើក option បើកអីចូលទៅកាន់ try see ហើយចូលទៅរកវានាំឲ្យយើងវិញឆ្ងាយអញ្ចឹងយើងចូលតាមវិធីសាស្ត្រដែលងាយគឺចុច start អក្សរ O មក Y សញ្ញា%អេប data %ទៀតមក enter ទៅយើងចូលមកកាន់ផ្លូវកាត់ណាអញ្ចឹងយើង copy វាមកយកមកដាក់ខាងក្រៅមកទុកងាយស្រួលសម្រាប់ពួកយើងយកទៅរាយទូរស័ព្ទឬក៏ឧបករណ៍ដែលមាន model ដូចគ្នាជាមួយនឹង computer ដតៃទៀតបានអូខេអញ្ចឹងការរក IPSW ដែលយើង download តាមរយៈ iTunes ត្រូវបានបញ្ចប់អរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតពីខ្ញុំបាទតារា Finance សម្រាប់បងប្អូនដែលមានបំណងចង់រៀនផ្នែកជួសជុលកម្មវិធីទូរស័ព្ទផ្នែកជួសជុលកុំព្យូទ័របងប្អូនអាចតាក់ទងមកកាន់អាធិស្រ័យដើម្បីធ្វើការចុះឈ្មោះចូលរៀនតាមរយៈទូរស័ព្ទលេខ078 84 2008 092 26 2608សម្រាប់បងប្អូនដែលប្រើ Smart គឺ096 30 40 900និងមួយខ្សែទៀត096 700 78 78សូមអរគុណ